ចាស់ជាបឋមនេះខ្ញុំសូមគោរពជម្រាបសួរទៅដល់បងប្អូនទស្សនិកជនទាំងអស់គ្នាដែលតែងតែនិយមតាមដានស្ដាប់ជាមួយនឹងកម្មវិធីនីតិអសន្នសុខភាពរបស់ក្រុមហ៊ុន W Betalai Cambodia ចាថ្ងៃនេះនាងខ្ញុំម្ដាមម៉ៅតំណាងឲ្យក្រុមហ៊ុន W Betalai បានចុះមកជួបសង្ឃាជាមួយបងស្រីដែលគាត់មានបញ្ហាដុំគីចាអញ្ចឹងដើម្បីជួបជាមួយពួកគាត់ទាំងអស់គ្នាថាតើគាត់មានបញ្ហាដុំគីយ៉ាងម៉េចសូមនាំអរំបងប្អូនទស្សនិកជនជួបជាមួយពួកគាត់ទាំងអស់គ្នាចាជម្រាបសួរបងចាចាជម្រាបសួរបងសូមជួយប្រាប់ណែនាំជាមួយនឹងទីតាំងក៏ដូចជាឈ្មោះដែលបងកំពុងតែស្នាក់នៅបច្ចុប្បន្នឲ្យទស្សនិកជនយើងបានស្ដាប់ទីបានទេបងចាជម្រាបសួរប្រិយមិត្តទាំងអស់គ្នាខ្ញុំឈ្មោះមានកញ្ញានៅផ្សារកាប់គោដែលរួមនៅខេត្តតែទីលំនៅបច្ចុប្បន្នគឺនៅផ្សារកាប់គោចាផ្លុកកៅកាសប្ដាហ៍នេះកំពុងនៅផ្សារកាប់គោមែនទេបងចានៅផ្សារកាប់គោចាហើយតាមដែលខ្ញុំដឹងមកក្រុមការងារបានប្រាប់ថាបងមានបញ្ហាសុខភាពតទៅជាមួយនឹងបញ្ហាដុំគីតើបងមានបញ្ហាយ៉ាងម៉េចហើយឥឡូវនេះដុំគីរបស់បងបានធូរយ៉ាងម៉េចហើយបងកើតនៅកន្លែងណាបងជួយរៀបរាប់ប្រាប់ជាមួយទស្សនិកជនបងថាបានដឹងណាចាខ្ញុំកាត់គីនឹងដៃចាចាហ្នឹងហើយហើយកាត់គីនឹងយូរហើយទៅពេទ្យពេទ្យប្រាប់ថាវះវះពីរដងហើយដល់ពេលលើកចុងចាលើកចុងក្រោយហ្នឹងទៅពេទ្យម្សាទៀតចង់វះដល់ពេលហើយលោកគ្រូពេលហ្នឹងប្រាប់ថាអូនឯងមិនបាច់វះទេវះហើយនឹងកាត់ឡើងមកវិញវះហើយកាត់ឡើងវិញចាគាត់អត់ចង់បានលុយយើងទេគាត់ប្រាប់ថាវះនឹងកាត់ណាវិញនៅកន្លែងណាមួយចាចាចាដល់ពេលខ្ញុំក៏មកវិញខ្ញុំសម្រាប់ចិត្តថាអត់វះទេព្រោះគាត់ប្រាប់យោបល់អញ្ចឹងយើងភ័យដែរចាចាហ្នឹងហើយដល់ពេលខ្ញុំមើលតាមប្រហោះ Facebook ហ្នឹងចាចាខ្ញុំក៏ឃើញទៅដូចឃើញអ្នកវីដេអូហ្នឹងគេជាច្រើនចាចាដល់ខ្ញុំតាមដានយូរយូរទៅខ្ញុំក៏សម្រាប់ចិត្តថាជាវឆ្នាំហ្នឹងហូបទៅនៅពេលដែលបងតាមដានឃើញថាមានសកម្មភាពអ្នកដែលគាត់បានជាច្រើនបងក៏សម្រាប់ចិត្តក្នុងការចាធ្វើការព្យាបាលតែម្ដងចាចុះរយៈពេលនៃការព្យាបាលរបស់បងកន្លងមករយៈពេលប៉ុន្មានខែដែរបង3ខែ3ខែណោះ3ខែហ្នឹងវាជាដាច់តែម្ដងឬមួយម្ដង3ខែហ្នឹងគឺជាអត់ឃើញឡើងមកវិញទេជាអត់ឃើញតែបងប្អូនអត់ទាន់បញ្ឈប់នឹងការហូបទេណាចាចាតែគ្រាន់តែថារយៈពេលចូលក្បាល3ខែគ្រាន់តែ2ខែដាច់ចូល3គឺបងអូនអស់លេងហ្មងខ្លាចដៃណោះតែម្ដងរៀបតែម្ដងចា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 តាក់ទងជាមួយនឹងការព្យាបាលកន្លងមកមុននឹងបងធ្វើការវះកាត់ហ្នឹងគឺបងធ្លាប់ព្យាបាលនៅកន្លែងណាផ្សេងហើយមួយក៏អត់ទេញ៉ាំថ្នាំពេទ្យឬក៏មានថ្នាំញ៉ាំអីផ្សេងដែរអត់ផងគេរួមគាត់តាប់វះកាត់ហើយពីរដងនេះគឺមកព្យាបាលនៅកន្លែងពួកខ្ញុំតែចាហ្នឹងអូនសម្រាប់ចិត្តថាឈប់វះហើយចុះលើបងនិយាយពីអារម្មណ៍របស់បងនៅពេលដែលបងជាហើយបងមានអារម្មណ៍យ៉ាងម៉េចមានអារម្មណ៍ថាអហើយពេលអពេលជាគឺចង់ឲ្យបងប្អូនមកហូបដែរបងប្អូនដែលកើតជំងឺគីសហ្នឹងចាចាគឺជាចង់ប្រាប់ថា 100% ហ្មងចាចាមានចង់អួតពីក្រុមហ៊ុនបងពីឆ្នាំបងឯងចាចាតែនេះជាអារម្មណ៍ខ្ញុំសប្បាយចិត្តមែនព្រោះអីពេទ្យគេវះគឺគេឡើងចង់បានលុយយើងហើយព្រោះគេដឹងថាអាការៈពីយើងនឹងកើតឡើងមកវិញចាហើយច្រើនដងកើតឲ្យវះឲ្យកើតវះឲ្យកើតមិនថាពេទ្យគេប្រាប់យើងដែរថាវាជាដុំសាច់មួយដែលអត់អាចក្នុងការវះកាត់បានរហូតមែនទេហ្មងចាចាព្រោះយើងវះហើយវានៅតែកកាត់ឡើងវិញថ្ងៃណាមួយចាល្អដែរពេលគេបានប្រាប់ណែនាំប្រាប់ចាហ្នឹងហើយអូខេអញ្ចឹងដោយសារនីតិឃ្លីបវីដេអូរបស់យើងគឺមានពេលខ្លីអញ្ចឹងដើម្បីជាការផ្ដាំផ្ញើដល់ទស្សនិកជនទាំងអស់គ្នាតើបងចង់ផ្ដាំផ្ញើទៅពួកគាត់យ៉ាងម៉េចជាមួយនឹងការព្យាបាលជាមួយនឹងអសត់ជាមួយនឹងខាងក្រុមហ៊ុនរបស់យើងបែបណានេះចាខ្ញុំសូមផ្ដាំផ្ញើដល់បងប្អូនដែលមានជំងឺជីកគីសទាំងប្រុសទាំងស្រី
និយាយរួមខ្ញុំកាត់ដៃតែបងប្អូនកាត់ឡៃណាខ្ញុំអត់ដឹងទេណាតែខ្ញុំកាត់ដៃគឺខ្ញុំព្យាបាលជាអញ្ចឹងសូមបងប្អូនទាំងអស់គ្នាអញ្ជើញហូបឆ្នាំហ្នឹងគឺអត់ខុសទេចាពួកអីខ្ញុំជាខ្ញុំចង់ប្រាប់ថាជា 100% ហ្មងអត់មានអ្នកណាមកប្រាប់បងថាចាអត់មានតាមបណ្ដាញមេខ្ចលឬមួយក៏ក្រុមហ៊ុនហ្នឹងហើយការសម្ភាសសំកាន់អ្នកគ្រូតិចលើតិចចាចាការសម្ភាសក៏លោកគ្រូអ្នកគ្រូក្នុងក្រុមការងារក៏អត់មានបខំថានិយាយតាមគាត់ឬមួយក៏មកឲ្យខ្ញុំនិយាយសងពីមុនអីអត់ទេនេះទឹកចិត្តខ្ញុំផ្ទាល់ហ្មងចាចាគឺជាខ្ញុំទៅសើអ្នកអ្នកផលិតអសត់ហ្នឹងខ្ញុំទៅសើព្រោះខ្ញុំសុបាយចិត្តចាសុបាយចិត្តឡើងខាងឃើញសបល់ហើយឡើងគីឡូចាពីមុនតា41គីឡូឯងឥឡូវឡើងបាន48ចាហើយខ្ញុំបន្តញ៉ាំមួយខែទៀតចាហើយមានព្យាបាលតាគីហេខ្ញុំធ្លាក់សោក៏ត្រូវដែរចាចាចាខ្ញុំភ្លេចប្រាប់អ្នកគ្រូចាចាត្រូវហ្នឹងហើយខ្ញុំធ្លាក់សោក៏ត្រូវព្រោះវាមានសារធាតុនៅក្នុងនឹងជួយទៅលើបញ្ហារោគស្ត្រីមួយចំនួនដែរនៅក្នុងហ្នឹងណាចាចាតែខ្លះវាអត់បានផលជាងសារគាត់ធ្ងន់ពេកហើយយើងអត់ជម្រើសបីនេះជម្រើសខ្ញុំអត់បខំបងទេហើយខ្លាចគេក៏មិនបខំទេបាយទៅសាកទៅអត់បានផលបានក៏បានក៏ខ្ញុំអត់ដឹងមកធ្វើម៉េចទេព្រោះខ្ញុំប្រាប់គាត់បានផលខ្លួនខ្ញុំនាំទៅពីអ្នកហ្នឹងណាចាថាបងក្រុមហ៊ុនគេអត់អួតទេហើយអូនហូបក៏គេអត់បខំអូនដែរហ្នឹងហើយចង់ទៅគេពិនិត្យអូនហើយគេអត់បខំអូនទិញទេគេប្រាប់អូនថាយកតែពិចារណាឬមួយក៏សម្រាប់ចិត្តមិនហ្នឹងហើយធ្វើចិត្តឲ្យស្រួលសិននៅហើយខ្ញុំមុនទៅខ្ញុំប្រាប់គាត់ទៀតថាបងគេក្រុមហ៊ុនគេនោះអត់មានល្បីទេអត់មានបខំថាបងឯងត្រូវតែហូបហ៎មិនចង់ឲ្យបងឯងឈឺឡើងចេះមួយចេះពីរអត់ទេយើងខ្ញុំមិននិយាយថាខ្ញុំកាន់ជើងក្រុមហ៊ុនដែលខ្ញុំលើកឆ្នាំហ្នឹងទេចាគឺខ្ញុំទៅមិនសេវាគេមិនខ្ញុំនិយាយប្រាប់បងឯងអញ្ចឹងបានគ្នាដាច់ចិត្តទៅណាតែមានឲ្យចេញសហួយណាដល់ពេលហើយរាយលុយគ្នាជិះសហួយអស់30,000តាតែគ្នា3នាក់ហ្នឹងទៅទៅទៅមកក៏3ហ្នឹងយកតែ30,000ទេហើយក៏ចាំយើងទៀតចាគាត់ថាំងដឹកអ្នកឈឺដឹកអ្នកជំងឺខ្ជិលយកច្រើនណាជួយឆ្ងាយដែរទៅទៅទៅមកបងផ្លោះឈឺតែបានឡើងឡើងគីឡូប៉ុណ្ណឹងទៀតក៏អត់អីដែរបងអត់ទេអត់ឲ្យឡើងខ្លាំងឲ្យឡើងទៅ48ណា48ទៅខ្លាំងមួយអ្នកគ្រូថ្ងៃមុនណាលោកមុនទៅ42ថ្ងៃទៅហ្នឹងទៅខ្លាំងគីឡូលើកទី1តាហូប3គីឡូហ្មងពីព្រោះជំងឺគេហ្នឹងអត់ឡើងគីឡូបានទេព្រោះវាហៅថាវាពីមាន41 40 41 40របស់ដែលយើងញ៉ាំសាធិតដែលយើងញ៉ាំទៅបំប៉នខ្លួនយើងគឺវាចាប់ដែរហើយសួរម៉ែខ្ញុំកាទៀវ2ចានបាយផ្លើមួនកាទៀវ2ចានបាយផ្លើមួនគឺត្រូវតែដុបដឹងតែ10,000គេហូបតែ1ចាន5,000ខ្ញុំដឹងតែ10,000សួរអ្នកលក់បាយនៅក្នុងក៏ស្គាល់យូរហើយឆ្ងល់ទេអញ្ចឹងចាំហូបអត់ធាត់ទេណាអ្នកគ្រូឆ្ងល់ហ្មងដឹងហើយថាមកហូបគេហ្នឹងសួរម៉ែមើលបាយដូចច្រកខុសបាយកកមួយក្ដាមប្រែមកគោតែខ្លះខាងតែតមឆ្នាំនេះដាក់ទៅមានសារធាតុអីឲ្យតែមានហូបប្រហុកញ៉ាំបាយបានទៅហ៊ានហ៊ានហៀងដូចថាដល់ពេលជារៀងភ្លឺចង់ភ្លើតភ្លើតហូបប្រហុកហើយវិញតែបើសាច់គោហើយនឹងគ្រឿងសមុទ្រខ្ញុំអត់ប៉ះហើយចាបើប្រហុកខ្ញុំហ៊ានហូបយូរយូរម្ដងដែរតែបើពីមុខខ្ញុំអត់ហ៊ានហូបទេសុំឲ្យស្លោហើយព្រលឹមឡើងអ្នកគ្រូគាត់ប្រាប់ឲ្យហូបលកបាស់លកអីចឹងណាចាស្ងោលកបាស់លកងូពៅហើយខ្ញុំស្ងោអនុងឲ្យហូបតែប្រឡាយអញ្ចឹងហើយអ្នកនៅជុំវិញនឹងសួរថាលូអញលូត្រីខ្លួនអើយហ្នឹងហែងរងហើយហូបអញឃើញហូបតែអនុងរហូតដល់ត្រីលាប់យ៉ាងថាមិនចិត្តនឹងចំណល់អនុងឯង
តែវាតម្រូវការតែតម្រូវការដើម្បីហូបសឡក្តៅក្តៅហើយហត់ទឹកក្តៅក្តៅអញ្ចឹងណាចង់ជាលួនយើងមកបានកូនមួយណាហើយគាត់ទៅកូរ៉េដែរបាញ់ចូល4ខែចូលតាមប៉ិតអាខែទី3ហ្នឹងថាហូបឆ្នាំអស់យូរហើយតែទៅភ្ជុំអត់យកទៅទៅកឋិនពីរបីយប់អត់យកទៅដល់ពេលអញ្ចឹងហើយដល់ពេលយើងមើលរៀងជាដែររៀងបង្ហើយណាហ្នឹងហើយលេចលេចតិច3ខែមិនកើតនិយាយទៅ3តាមប៉ិតទៅហូប3ខែអត់ហូបដល់4ខែតែអាខែចុងក្រោយរៀងពិបាកជំនោមបាត់ជើងទួយចាំយើងដាក់នឹងទៅជានោមតោះតានោមតោះដល់ពេលហើយជាតាសាងទៅស្អីអីទៅញ៉ាំទឹកដូងប៉ុន្មានហ្នឹងចាហើយអូនបន្ថយអាពណ៌ក្រហមនេះហ្នឹងក្របក្រហមចាអូនបន្ថយដូចថាមួយថ្ងៃមិនញ៉ាំអាក្របអញ្ចឹងពេលអូននោមតោះណាអូនបន្ថយមួយយប់លោមួយថ្ងៃហូបមួយថ្ងៃអញ្ចឹងណាឲ្យយើងស្រួលខ្លួនមកវិញអត់អូនហូបបន្តលើសតិចចាអូខេអញ្ចឹងនេះទីអសនសុខភាពរបស់ក្រុមហ៊ុន W មិនថ្ងៃទៅឈានចូលដល់ទីបញ្ចប់សូមទៅពីបងប្អូនទាំងអស់គ្នាកម្មវិធីនេះឧបត្ថម្ភធំដោយ My Ready ឯកទេសរូបស្ត្រី